ថាខ្ញុំបានអានសំណេររបស់លោកពូម៉ុងរទ្ធីហើយគឺថាចង់យំផងចង់សើចផងបាទខ្ញុំនឹងអានជូនបងប្អូនទាំងអស់មើលគាត់បានផុសកាលពី24ម៉ោងមុនគឺនៅក្នុងពេលរបស់គាត់គឺឈ្មោះថាអេដាមបណ្ឌិតម៉ុងរទ្ធីបាទគាត់បានសរសេរថានៅវេលាម៉ោង 6:30 នាទីថ្ងៃអង្គារទី24កញ្ញាឆ្នាំ2024ក្រោយពីលោកជំទាវប្រហុកបានទូស្រាលពីជំងឺលោកវេជ្ជបណ្ឌិតបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យនាំគាត់មកស្រស់ស្រោបអាហារពេលល្ងាចឃើញក្មេងម្នាក់មកពីស្រុកគិរីវងខេត្តតាកែវអង្គុយរងចាំដឹកម្ហូបទៅឲ្យភ្ញៀវហើយខ្ញុំក៏បានសួរសាកសួរគាត់ថាក្មួយដឹកជញ្ជូនម្ហូបទៅឲ្យភ្ញៀវអញ្ចឹងដែលបានភ្លក់រសជាតិម្ហូបនោះដែរទេបាទគាត់បានឆ្លើយតបថាមិនដែលស្គាល់រសជាតិទេលោកពូគួរសមត្ថភាពខ្ញុំឲ្យគាត់ហៅម្ហូបមួយមុខណាដែលគាត់គិតថាឆ្ងាញ់ហូបឲ្យស្គាល់រសជាតិនឹងគេគាត់ស្រដីប្រាប់ថាខ្ញុំសុំវិញខ្ចប់ទៅហូបមូលប្រពន្ធកូនបានដែលទេលោកពូខ្ញុំក៏បានឲ្យអ្នកលក់ខ្ចប់បន្ថែមទៀតឲ្យគាត់យកទៅហូបមូលប្រពន្ធកូនគិតគិតទៅនៅលើលោកនេះនៅលើលោកយើងនេះមានបរិសស្មោះស្នេហ៍នៅបឹងសាឡាងម្នាក់ដែរជាចុងក្រោយលោកជំទាវប្រហុកសួរគាត់ថាស្គាល់ពូនឹងដែរឬទេក្មួយបាទក្មួយនោះឆ្លើយថាខ្ញុំមិនដែរស្គាល់គាត់ទេមីងខ្ញុំសូមអរគុណច្រើនណាស់មីងនិងពូបាទបាទសំឡេងនេះគឺបានបង្ហាញទី1ពូគាត់តែងតែសួរសុខទុក្ខទៅដល់អ្នកណាដែលគាត់បានជួបគឺគាត់តែងតែសួរដើម្បីដឹងពីសុខទុក្ខដឹងពីជីវភាពដឹងពីការរស់នៅហើយពូគាត់តែងតែបានចែករំលែកចំណេះដឹងល្អៗចែកស្ដាយនៅក្នុងសង្គមអញ្ចឹងទី2ខ្ញុំឃើញថាពូគាត់គឺជាមនុស្សដែលមានមនោសញ្ចេតនាជាមួយនឹងមនុស្សជាតិត្បិតតែគាត់បានសួរដើម្បីដឹងរឿងហើយក្នុងហ្នឹងគឺគាត់កើតចិត្តអាណិតដែរឮសូរថាមិនដែលបានហូបម្ហូបឆ្ងាញ់ហើយគាត់ចង់ឲ្យហូបបាទគាត់ចង់ឲ្យហូបស្រាប់តែមួយប្រុសដែលជាអ្នកដឹកជញ្ជូនហ្នឹងគាត់ថាបើគាត់មិនខ្ចប់ទៅបានទេដើម្បីបានហូបមូលប្រពន្ធកូនរបស់គាត់អញ្ចឹងគឺយើងក៏យើងអានទៅអាណិតដល់គាត់ហើយលោកពូមករដ្ឋីគាត់ស្ដាប់ត្រង់កន្លែងហ្នឹងតែគឺគាត់កើតចិត្តមនោសញ្ចេតនាអាណិតដែរហើយចំណិតខ្លោចចិត្តបាទអាណិតខ្លោចចិត្តគាត់ក៏ឲ្យកំបងថែមកច្រើនបន្តិចដើម្បីយកទៅបានហូបអញ្ចឹងពូគាត់មានទីហៅថាមនោសញ្ចេតនាសមរស្ធម៌គាត់អ្នកធ្វើបុណ្យគាត់ឆ្លប់បួសដែរអឺខ្ញុំលើកយកសំណេរនេះមកបង្ហាញធ្វើវីដេអូបែបនេះក៏ខ្ញុំពិតជាចង់ឲ្យអ្នកមាននៅស្រុកខ្មែរយើងបាទធ្វើដូចពូឲ្យបានច្រើនពូគឺជាអ្នកមានលុយអ្នកមានហើយមានទាំងលុយមានទាំងកិត្តិយសមានទាំងមនោសញ្ចេតនាធ្វើបុណ្យធ្វើទានចាយទានច្រើនណាស់ហើយពូជាអ្នកជំនួញដែលគាត់មានជំនួញផ្សេងផ្សេងពាណិជ្ជកម្មកំពង់ផែលក្ខនឹងលក្ខប៉ុន្តែក្នុងហ្នឹងយើងឃើញថាគាត់ធ្វើកសិកម្មដែលជាគំរូដ៏ល្អខ្លាំងបំផុតសម្រាប់កសិករខ្មែរយើងដែលអាចសិក្សារៀនសូត្របានពីគាត់ហើយពូគាត់បានជួយកម្មករនិងប្រជាជនខ្មែរយើងឲ្យមានការងារធ្វើជាច្រើនបាទគឺរាប់ម៉ឺននាក់ហើយនៅក្នុងនឹងផងដែរពូគាត់តែងតែសួរសុខទុក្ខទាំងកម្មករនិងពីសុខទុក្ខរបស់កម្មករហើយប្រជាប្រដ្ឋទូទៅត្បិតថាពូលេងសើចប៉ុន្តែពូលេងសើចដោយមានអត្តន័យអត្តរសខ្លឹមសារនិងមានប្រយោជន៍ច្រើនក្នុងនឹងដែរខ្ញុំក៏សូមអរគុណលោកពូហើយខ្ញុំក៏សូមថាបើសិនជាមានបងប្អូនអ្នកចំនួនអ្នកមាននៅស្រុកយើងនាំគ្នាធ្វើដោយការសួរសុខទុក្ខអ្នកក្រឲ្យបានច្រើនចែករំលែកធ្វើទានឲ្យបានច្រើននោះគឺជាការល្អហើយជាពិសេសការធ្វើជំនួយចំនួនដែលអាចជួយដល់បរិស្ថានកសិកម្មនិងជួយឲ្យប្រជាពលរដ្ឋយើងមានការងារធ្វើព្រមទាំងមោទនភាពជាតិយើងផងសូមអរគុណ